បើនិយាយពីរឿងឆាគ្រឿងកែបនេះដូចជាខានញ៉ាំយូរដែរម្ហូបបែបគ្រឿងក្លែមអញ្ចឹងណាយកមកញ៉ាំបាយឆ្ងាញ់សាហាវញ៉ាំបាយអស់ពីបីចានអត់ដឹងខ្លួនទេហើយសម្រាប់មួយកែបថ្ងៃហ្នឹងខ្ញុំទិញមកកន្លះគីឡូបានផែ4ដែរបងប្អូនថ្ងៃហ្នឹងខ្ជិលបុកគ្រឿងហ៎ទិញគ្រឿងគេស្រាប់បដ ாய் ទៅហើយស្រាប់របៀបធ្វើវិញខ្ញុំបំពងគ្រឿងឲ្យឈ្ងុយសិនហើយបានចាក់កែបចូលឆាជាមួយនឹងទឹកត្រីនិងប្រេងខ្យងនឹងឲ្យរៀនស្ពប់សាច់បន្តិចសិនណារួចហើយបានបន្ថែមគ្រឿងទេសផ្សេងទៀតចូលមានម្សៅស៊ុបប៊ីចេងជាមួយនឹងស្ករសណារួចហើយខ្ញុំឆាគ្រឿងនឹងឲ្យចូលជាតិគ្នាល្អសិនហើយបានខ្ញុំបន្ថែមទឹកចូលទឹកហ្នឹងយើងបន្ថែមបន្ថែមឲ្យនៅប៉ែប៉ែបងប្អូនបានឆ្ងាញ់ហើយលួចអំពិលទុំតិចដែរកុំឲ្យវាទ្លាន់ទុកសាច់នឹងម្លែកសិនហើយខ្ញុំរៀបចំកសាំងទាដាក់ចានឲ្យហើយឥឡូវកែបឆ្អិនហើយខ្ញុំបងម្រះព្រៅចូលហើយឆាពី3ត្រឡប់បានហើយបិទភ្លើងទៅបងប្អូនឥឡូវដល់ពេលដួសដាក់ចានហើយបងប្អូនដាក់លើកសាំងទៀមអញ្ចឹងទៅកសាំងទៀបវាស្លោកតិចទៅញ៉ាំជាមួយនឹងកែបនឹងត្រូវគ្នាណា។